សួស្តីគ្រប់ផងជ្រាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយជាមួយនឹងហ្គេម Free Fire ពលមកតាមត្រឡប់តាមកាតាមគណាត់ជាដំបូងមុនដល់លេងខ្ញុំក៏សុំទោសចំពោះការចាញ់វីដេអូទៅវាពេលខ្លះក៏ចាញ់មិនទីងពេលទីងហ្មងដោយសារតែខែនេះរវល់ច្រើនចាំមើលតែ podcast ខែស្រែជាការនេះទៅខ្ញុំធ្វើវីដេអូឲ្យល្អដូចតាកតុងនឹង rule អញ្ចឹងដោយសារតែអត់មករយៈខ្ញុំអត់ទៅបានលេងទេគូរវល់ឡាភ្លឺចាញ់ភ្លឺឡើងចាញ់យប់ឡើងចូលអញ្ចឹងឯធ្វើយើងអត់ដែលបានលេងទៅវាធ្វើឲ្យអានលីយើងរឿងអនដែលចាណាខ្ញុំប្រាប់ចឹងគីឡូខ្ញុំគឺអត់មែនជាគីឡូខ្លាំងទេក្រៅខ្ញុំក៏លេងសបាយសបាយទេអរគុណសង្ឃឹមតអ្នកទាំងអស់គ្នានឹងពេញចិត្តចាស់វីដេអូរបស់ខ្ញុំអូខេចូលមកគេវិញហើយឃើញបាញ់មួយហើយយ៉ាចំតែបាញ់នេះច្រើនលេះឃើញមួយឃើញមួយហើយអេអេអឺយ៉ាចូលបាញ់គេហើយរត់ចឹងឯងណែបើយកបាញ់ហើយរត់ចុះកើតចូលមកក្រឹប Free Fire អាប៉ែមិញមួយទុយណែលឿនមែនមិនបតទេមិញមនុស្សណែបបតតែអាណារត់អាចេះក្បាច់យ៉ាយោយយោអើប៉ែឆ្លាតជួយម៉ែបាញ់គេចបាញ់គេចហ៎មើលណាមកក្រឹបស៊ីភ័យយេជួយរត់លឿនដូចព្យុះជុំរត់លឿនម៉ែដល់ផ្លេតដល់ណាចុះញ៉ែមកគេធ្វើមកផ្លេតសោះកន្លោះចាំមើលមើលបើមាននេះចាំខ្ញុំរកបុកលុយបានតិចដេញ Free Fire វាឡើង Hero វាឡូយតិចបតសតដល់សប្ងៃបាញ់ទៅនេះវិញអូនេះចាំលេងទេអ្នកនរអើយគាត់មិនខ្លាំងមកនៅចេះតែស៊ីតែបតហ្នឹងអូខេមួយប៉ែមួយមិញដឹងគីមិញអាប៉ែមួយមិញដឹងបាញ់អាយអូយបាញ់ពីណាពីប៉ៃមួយយ៉ាងណាតើដល់ពេលលុយយូរទៅដេកសារតែយើងដាក់ខ្ញុំបើក graphic កប់អើយ graphic នឹងក្រិតហាយអស់មានអីល្អលីងអស់ក្រឹបទៀតណាលេងបានមកសន្ទុះរឿងជក់ចិត្តដែរតើតបងអត់សូវដេញលេងទេសូវចេះលេងទេទូទៅដូចរឿងក្រឿនស្លាញ់ស្កូបវាដែរតើស្កូបវាពុបដូចចាប់យកក្បាលបងអើយស្រួលឡែលស្រួលដោយសារតបតច្រើនហ្នឹងមិនទាន់ដល់មានមនុស្សច្រើនហ្នឹងយេចាប៉ែណាបាញ់ខ្លាំងម៉េចនិយាយឃើញតែនេះមិញយ៉ាឃើញចាប់តាមទឹនស្គលក្រឹបបងប្អូនអើយអាមួយមិនទេណាមិញពេលរោខ្ញុំក៏ថោសតយោយយោយក្រឹបយោយអាយ៉ាចូលមើលអាកាណា AKM ចូលអីអេ Hello តមែលតែយ៉ាងមួយនេះឯងមុនដំបូងជប់ជុំមើលសិនមើលសិនដូចក្រឹបយើងអស់ណាយយបាញ់លេហេតុអីបាញ់បលេណាបាញ់ត្រូវពួកអើអស់ក្រឹបទៀតអាជប់រត់ទុយណានោះបាញ់រត់បាញ់រត់បនចប់សានប្រូអាយ៉ាយ៉ាយ៉ាប្រូខ្វោក
វាអត់ទាន់ស្គាល់គ្រាប់ទៅពិបាកលេងដែរចាំមើលតែលេងតែមកសន្ទុះតែយើងចាំអាសត្វនេះសត្វហ្គេមទៅយើងលេងទៅគឺវាប្រហាត់យើងហើយស្រួលហើយអត់អីទេយើងលេងសប្បាយសប្បាយទាំងអស់គ្នាអើយមានតែលេងខ្លាំងណាស់លោកដូចឯងក្មេងៗមួយចំនួនវាលេងតែហ្គេមទៅក៏វាខ្លាំងចឹងណាយើងយកមិនសូវការងារមានដែលមិនចេះលេងតែហ្គេមយើងមិនសូវលេងប៉ាកែយើងរវល់ការងារផងក្មេងៗខ្លះវាលេងតែគេលេងតែហ្គេមទៅវាខ្លាំងខ្លាំងនេះប្រូមួយចំនួនអីចឹងណាគេរលួយរអីបាន YouTube ទៅគេចេះតែដាក់លួយដាក់អីទៅមានលទ្ធភាពលេងមានពេលវេលាច្រើនចឹងណាដូចយើងចឹងមានស្អីបាទសបាយសបាយអស់គ្នាទៅអូខេគេមួយច្រើននិយាយចាស់ហូហែតប៉ែលោតនេះយ៉ាអូអាក្ហមនេះត្រូវមនុស្សនឹងពើក្ហមចុះនេះយ៉ាបាន3ទេតើមិន3ខៀលទេខ្ញុំរែងតូចឯភាគចៅគឺបតទេតើនេះអើយទៅជប់អ្នកខ្លាំងទេជប់អ្នកខ្លាំងរៀអាចរបស់គេទៅចុះអូមនុស្សមែនតើហេអាស្កូបនេះវាប៉ះមនុស្សវាលូតក្ហមនេះយ៉ាងណែតើមុនដំបូងអានេះស្មានតើអូនេះអាកំភ្លើងនេះត្រប់អាកំភ្លើងនេះភ្លើងផាប់ជីភ្លើងបាញ់លឿននេះឈ្មោះវាស្ដីយ៉ាងតណាទេនេះអត់ស្គាល់សោះតើនេះអើយអូខ្ចាល់ទីដែរអានេះអើយចាល់ឡើយអាយអាយអាយអេរបលយោនេះជប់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 ក្វាបភូងក្វាបភូងក្វាប5ដែរ5ខៀលហើយយើងមកចុះគួយពេកមួយតិចរើសក្របស្រួលតិចអេរើសខ្លួនវាតើស្រួលតើយោយទេបាច់ត្រង់ប្លែអាតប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 ហារត់បាត់48ក្រឹបមកបងវាជួយនេះវ៉ាប់មួយទៀតអុយជួយនេះឆ្លងម្ល៉េះម៉ែមកគេធ្វើណែវ៉ាប់ពុទៀតពពិលអីស្អីនេះពកចែត្រុំទៅលើយើងអូអានោះវាទៅលើក្របបែកយ៉ាមកគិតស្នុកបាញ់គ្នាមួយរយបាន7ខៀលហើយអស់នេះបាញ់គ្នាទៅណែមើលសិនមើលសិនអត់ឃើញទៅមើលតរប់តិចសិនមើលតរប់មានកំភ្លើងអីចុះអានេះអាយកំភ្លើងស្អីគេនេះនេះកលិតឌូអីមើលសាក់មើលញឹងសាក់មើលប្រើតាច់ណាភ្លើងអុយចឹងមើលប៉ុនអាសល់ពីរនាក់បាញ់ត្នែឯងមិញយោយអូអានេះបាញ់ត្រូវខ្ទិះហើយតាមើលអូខេខេខេអឺអឺអឺអូអត់កើតដាក់នេះមិញហេហេឡូប្រូអូប៊ីប៊ីណៃសកុំលេងជាមួយប្រូបូតអេហ្គេមនេះឈ្នះហើយដល់ពេលនេះហើយអត់លូតនេះសោះ